ថ្ងៃនេះយើងលើកយកអំពីបច្ចេកទេសក្នុងការផលិតជីកំប៉ុស្តសរីរាង្គប៊ូកាឈីមកជម្រាបជូនទៅដល់ពុកម៉ែបងប្អូនឲ្យបានទទួលជ្រាបក៏ដូចជាយកទៅអនុវត្តដើម្បីប្រើប្រាស់ទៅលើដំណាំដាំដុះរបស់ខ្លួនជាដំបូងសូមបង្ហាញអំពីធាតុផ្សំនៃជីនីមួយៗថាតើមានអ្វីខ្លះធាតុផ្សំនៃជីគឺមានដូចជាលាមកគោស្ងួនបាទមួយផ្នែកនេះជាស្លឹករុក្ខជាតិស្រស់ដែលយើងចិញ្ច្រាំឲ្យល្អិតមិនបាច់មាត់ពេកក៏បានដូចគ្នាបើបានស្លឹកកន្ទ្រៀងខានគឺកាន់តែល្អប្រសើរថែមទៀតដោយសារតែវាមានជាអាសូតច្រើននេះគឺជាដីមមកយើងអាចយកមកប្រើប្រាស់ជាសមាសភាពផ្សំនៃជីប៊ូកាឈីនេះផងដែរបាទនេះធ្យូងអង្កាមបាទយើងប្រើប្រាស់ធ្យូងអង្កាមដើម្បីលេងច្របល់នៅក្នុងជីប៊ូកាឈីបាទនេះគឺជា snowpot ដែលពុកផុយបាទបើអត់មានជា snowpot ពុកផុយទេលោកអ្នកនាងអាចយកនៅកំទេចកំទីអំពុកចំបើងផ្សេងនៅគីមផ្ទះលោកអ្នកនាងយកមកប្រើប្រាស់បានដូចគ្នាយើងទៅមើលនៅការផ្សំក៏ដូចជាការផលិតនៃជីនឹងតែម្ដងបាទជាដំបូងយើងត្រូវយកវត្ថុធាតុដើមទាំងអស់នោះយកច្របល់ចូលគ្នាសូមបញ្ជាក់ផងដែរចំពោះវត្ថុធាតុដើមទាំងនោះយើងយកមួយផ្នែកស្មើគ្នាដើម្បីយកមកប្រើប្រាស់ហើយវត្ថុធាតុដើមរបស់យើងមិនមែនមានត្រឹមតែប៉ុណ្្នឹងទេបាទគឺមានជាស្កររងូឬក៏ស្ករក្រហមមានជា GEM បាទមេ GEM ដើម្បីធ្វើឲ្យវាកាច់កាន់តែល្អក៏ដូចជាបង្កើននៅមេក្រូសរីរាង្គនៅក្នុងជីប៊ូកាឈីរបស់យើងហើយប្រើប្រាស់ទៅគឺមានអត្ថប្រយោជន៍កាន់តែច្រើនបាទជីសរីរាង្គប៊ូកាឈីនេះវិញគឺយើងអាចប្រើប្រាស់បានទៅលើគ្រប់ដំណាំមិនថាតែដំណាំបន្លែក៏ដូចជាឈើហូបផ្លែក៏ដូចជាស្រែទេគឺអាចប្រើប្រាស់បានទាំងអស់យើងក៏លេចទៅមើលការលេបផ្សំនៅជីប៊ូកាឈីបន្តទៀតមុននឹងពេលដែលយើងលេបផ្សំជាបន្តទៀតយើងត្រូវយកនៅកន្ទក់បាទយកមកបាចនៅលើលបាយដែលយើងបានច្របល់រួចហើយនោះបាទយើងបាចឲ្យបានសព្វហើយយើងយកស្កររងូក៏ដូចជាលាយជាមួយនឹងមេ GEM បាទជាមួយនឹងទឹកបាទមកស្រោចបាទទៅលើកន្ទក់ក៏ដូចជាលបាយដែលយើងបានច្របល់ហ្នឹងបាទស្រោចឲ្យសព្វបាទមើលទៅឲ្យសព្វសិនចាំយើងគេជ្រើបន្តទៀតណាបាទយើងលាយទឹកនឹងឲ្យបានច្រើនមកបាទហើយចំពោះបរិមាណទឹកបាទអាស្រ័យទៅលើបងប្អូនយើងដែលចង់ធ្វើជីនឹងបាទចង់ធ្វើច្រើនយើងលេខច្រើនបាទចង់ធ្វើតិចយើងលេខតិចបាទហើយចំពោះទឹកបរិមាណទឹកគឺប្រហែលយើងអាចស្រោចលើវារហូតដល់ប្រហែលជា60ទៅ70%បន្ទាប់ពីយើងស្រោចទឹកហើយបាទយើងស្រោចទឹកឲ្យវាបានជោគហើយយើងច្បល់ចុះច្បល់ឡើងអញ្ចឹងទៅឃើញថាជីរបស់យើងគឺចាប់ផ្ដើមធំក្លិនបាទបងប្អូនយើងកំពុងទស្សនាអត់ដឹងក្លិនថាម៉េចទេប៉ុន្តែអ្នកដែលកំពុងលេខដឹងក្លិនបាទក្លិនឈ្ងុយបាទឈ្ងុយដោយសារតែស្កររងូក៏ដូចជាមេ GEM បាទវាកាច់គ្នាគឺវាចាប់ដើមគុំក្លិនឈ្ងុយមកហើយបាទបើសិនជាមើលទៅកន្ទក់របស់យើងមើលទៅវាមានបរិមាណតិចយើងអាចប្រើប្រាស់កន្ទក់បន្ថែមទៀតហើយការប្រើប្រាស់កន្ទក់នេះបញ្ជាក់ផងដែរវាជួយដើម្បីឲ្យមេជីរបស់យើងវាកាច់បាទមានន័យថាសមាសភាពទាំងអស់ហ្នឹងគឺសិតសឹងតែជាសមាសភាពដែលបង្កឲ្យមានការកកើតនៅមេក្រូសរីរាង្គបាទមេក្រូសរីរាង្គល្អចំពោះដីរបស់យើងហើយអត្ថប្រយោជន៍នៃជីសរីរាង្គប៊ូកាឈីនេះគឺមានអត្ថប្រយោជន៍ច្រើនមែនទែនបាទជួយឲ្យដីធូរបាទជួយឲ្យមានសារធាតុចិញ្ចឹមកាន់តែច្រើននៅក្នុងដីរបស់យើងធ្វើឲ្យដីរបស់យើងគឺមានរុនខ្យល់ច្រើនបាទហើយអាចដឹកនាំអុកស៊ីសែនក្នុងដីរបស់យើងមានរុនខ្យល់គ្រប់គ្រាន់ហើយទទួលបាននៅសារធាតុជីក៏ដូចជាសារធាតុចិញ្ចឹមផ្សេងចូលមកបង្គ្រប់នៅក្នុងដីរបស់យើងបាទបន្ទាប់ពីយើងកញ្ជ្រាវរួចរាល់ហើយបាទយើងត្រូវយកផ្លាស្ទិកបាទយើងទៅរកផ្លាស្ទិកណាដែលមើលទៅល្អបាទអាចគ្របបានបាទយើងយកមកគ្របនៅលើលបាយដែលយើងបានផ្សំហើយនឹងបាទហើយសូមបញ្ជាក់ផងដែរបន្ទាប់ពីយើងគ្របបានរយៈកាលកន្លះខែគឺយើងអាចកញ្ជ្រាវវាម្សាណាបាទយើងច្បល់វាម្សាហើយពេលដែលច្បល់វាឡើងក្តៅមែនទែនបងប្អូនយើងអាចសាកល្បងបើសិនជាបានសាកល្បងនឹងដឹងថាវាឡើងកម្ដៅដល់កម្រិតណាហើយបន្ទាប់ពីយើងធ្វើបានរយៈកាល1ខែយើងអាចយកទៅប្រើប្រាស់បានហើយបើសិនជាយើងទុកឲ្យបានរយៈកាលយូរជាងនឹងគឺកាន់តែល្អប្រសើរបាទរយៈពេល3ខែគឺកាន់តែល្អមែនទែនបាទចំពោះការប្រើប្រាស់ជីប៊ូកាឈីហើយរបៀបប្រើប្រាស់វិញគឺយើងអាចប្រើប្រាស់ក្នុង1គីឡូក្រាមនៃជីសរីរាង្គប៊ូកាឈីទៅលើដីទំហំ1ម៉ែត្រការ៉េបាទទាំងដីស្រែក្តីទាំងដីចម្ការក្តីទាំងទៅលើច្បាស់ដំណាំរបស់យើងក្តីបាទវីដេអូរបស់យើងបញ្ចប់ត្រឹមប៉ុណ្្នឹងហើយមានអ្វីប្លែកមានអ្វីថ្មីបន្តទៀតយើងនឹងជម្រាបជូនក៏ដូចជាបង្ហាញតាមរយៈវីដេអូឃ្លីបជាបន្តទៀតបាទសូមអរគុណ